ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរអ្នកខ្ញុំមានព័ត៌មានថ្មីទៀតហើយចាំតែមានចំណងជើងថាពូកែកោខ្លាំងពេកកុសមាត្រូវអ្នកកសែតម្នាក់ធ្លាយមាត់ថាកំពុងដើរតាមញ៉ែគេចានៅក្នុងកម្មវិធីឲ្យផ្ទុះសំណាយសោយក្អាកក្អាយជាមួយនឹងទេពកុសលខាងវោហាស័ព្ទចាក់ទឹកមិនលិចដោយសារតែបែបនេះហើយទើបធ្វើឲ្យពិធីការនីរូបនេះទទួលបានការងារថ្មីថ្មីចូលមកជាបន្តបន្ទាប់អត់ដាច់ចានៅក្នុងវីដេអូមួយដែលកុសមាត្រូវបានបង្ហោះលើបណ្ដាញសង្គមកាលពីថ្មីថ្មីនេះគេសង្កេតឃើញនៅក្នុងវីដេអូនោះមានវត្តមានអ្នកកសែត មានលោកពូហនជាអ្នកសារព័ត៌មានអនឡាញមួយរូបដែលតែងតែធ្វើឲ្យមហាជនសើចសប្បាយនឹងភាពកំប្លុកកំប្លែងរបស់លោកអ្វីដែលគួរឲ្យអស់សំណើចនោះគឺនៅពេលពូហននិងកុសមាលេងសើចជាមួយគ្នាយ៉ាងស្និទ្ធស្នាលដោយកុសមាដើរតាមរញ៉េរញ៉ៃពូហនកោពេញហាងរបស់គេហេតុនេះទើបពូហននិយាយទៅកាន់កុសមាថា នាងកំពុងដើរតាមញ៉ែគាត់មិនចង់ឲ្យគាត់ទៅផ្ទះទៅរកប្រពន្ធកូនគាត់ទេចំណែកកុសមាគ្រាន់តែបានលើបែបនេះហើយក៏អស់នឹងសំណើចសើចខ្លាំងៗពេញហាងតែម្ដងសត្វតែអ្នកពូកែវោហាស័ព្ទដូចគ្នាមកប៉ះគ្នាក្នុងកម្មវិធីម្ដងកោពេញហាងតែម្ដងជាពិសេសលោកពូហន បានធ្វើឲ្យគ្រប់គ្នារួមទាំងកុសមាទប់សំណើចមិនជាប់ចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចាគឺមានតែប៉ុណ្ណឹងចាឲ្យក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាឲ្យសូមបងប្អូនកុំភ្លេចជួយចុច Subscribe Like និងសាមមិនអ្នកមួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា